ព្រោះស្ដីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកាន់ឋានសួររដូវកាលទី8ភាគទី88តោះឥឡូវយើងតោះតែរឿងរបស់យើងមកគឺថ្ងៃនេះគឺប្រយុទ្ធគ្នាឈុតឆាកថ្មីហើយឆាវយើងបានដើរទៅសៀវយានขณะពេលដែលនាងបានសើចហេហេហើយដើម្បីបានជាលោកបង្កាត់សត្រូវគ្រប់ទីកន្លែងអញ្ចឹងសៀវយានបានសើចហើយក៏បានឆ្លើយតបដោយធម្មតាថាពួកគេគ្រាន់តែជាមនុស្សដែលអែតបានកាមេរ៉ាមិនគ្រប់ដែលចេះតែលោតចុះលោតឡើងប៉ុណ្ណោះ ទឹកមុខរបស់ជែនស៊ិនបានប្រែទៅជាត្រជាទៅពេលដែលគាត់បានលើកပြិះសម្ដែងរបស់សាវយៀនហេ៎តើឯងនិយាយនេះចង់មានន័យថាម៉េចគាត់នឹកស្មានមិនដល់សោះថាសាវយៀនហ៊ានមករឿងជាមួយនឹងគាត់នៅក្នុងស្ថានភាពបែបនេះនោះទេកៅភ្នែកដ៏ស្រស់ស្អាតរបស់ឆាវយីងគឺបានសំលឹងទៅមើលជែនស៊ិនហើយនឹងបារោះចំនាស់២នាក់ទៀតដែលនៅក្បែរគាត់នាងបានកវិលដៃរបស់នាងភ្លាមៗហើយក៏បាននិយាយថាចាប់តាំងពីអ្នកទាំងអោកនេះបានមកដល់ទីនេះទៅហើយវាទំនុងជាអ្នកទាំងអោកនេះ បានមោទនីតដោយសារតែភារកិច្ចនៅក្នុងជួរភ្នំអសត់មួយមើលនេះដែរមែនទេកន្លែងនេះវាមិនស័ក្តិសមឲ្យយើងឆ្លុះគ្នានោះទេធ្វើទីបិទតែសមត្ថភាពអ្នករកគ្នាពិតជាអស្ចារ្យក៏ដែរវាពិតជាមិនអាចទៅរួចនោះទេដែរអ្នកទាំងអស់គ្នាអាចឆក់យកអ្វីមួយពីក្នុងដៃអេសរាជជុងកម្រិតទី9នោះអាស្រ័យហេតុនេះហើយខ្ញុំក៏សូមណែនាំទៅកាន់អ្នកទាំងអស់គ្នាថាគួរតែដកបញ្ហានេះបន្តឲ្យសំស្ងឹតទៅហើយរួមដៃគ្នាដោះស្រាយអំពីបញ្ហាដែលនៅចំពោះមុខនេះវិញ បន្តពីដោះស្រាយបញ្ហាទាំងអស់នេះហើយអ្នកទាំងអោកគ្នាអាចធ្វើអ្វីបានតាមចិត្តតើអ្នកទាំងអោកគ្នាយកយ៉ាងណាដែរសងឆេងបានញញឹមយល់ព្រមនៅពេលដែលឮបែបនេះធ្វើត្បិតតែគាត់ស្អប់សេរីយ៍ក៏ដោយក៏គាត់មិនអាចចូលខាងណាបានឡើយចាប់តាំងពីច្រៅយើងបានបើកមុតនិជ័យហេហេជាងអើពើចិត្តនិជ័យត្រូវតែជាបន្នេះវាមិនមែនជារឿងដែលល្អនោះទេក្នុងការមានជំលុកតែក្នុងនោះបើមិនដូច្នោះទេ អ្នកគ្រប់គ្នាប្រកាសជាមិនអាយបំពេញភារកិច្ចរបស់ពួកយើងបានហើយនៅពេលនោះពួកយើងនឹងបាត់បង់សេរីរបស់ពួកយើងដើម្បីចូលរួមនៅក្នុងការប្រកួតចិនសៀនចិនសៀនបានជួញចចចាំបន្តិចនៅពេលដែលឮបែបនេះទោះជាយ៉ាងណាក្តីគាត់ក៏មិនអីបាក់ដេសើរជាមួយនឹងការលើកឡើងនេះរបស់ឆាវយីងហើយនឹងសងឈិញបានហើយគាត់ក៏បានស្អាតស្ទើរមួយសន្ទុះមុននឹងសម្ដែងទៅមើលសៀវយានយ៉ាងខោខៅគាត់ក៏បាននិយាយយ៉ាងត្រជាក់ថាលើកនេះខ្ញុំនឹងលើកលែងអីម្ដងទៅចោះ ដោយសារតែនាងឆាវយីងទោះជាយ៉ាងណាក៏ដោយឯងគួរតែអធិដ្ឋានសម្រាប់ខ្លួនឯងទៅនៅពេលដែលយើងចែកជ័យពីជួរភ្នំអសុរត់មួយមឺននោះសាវយៀនបានសំឡឹងទៅមើលជិនសៀនដោយងើយទាំងហើយបើទោះបីជាវាគួរឲ្យរំខានបន្តិចនៅក្នុងការសម្ লাপ ជិនសៀនដែលមានអ្នកការពីជាអេស្រាជួយគម្រិតទី9ក៏ដោយប៉ុន្តែវាមិនមែនជាហេតុផលកែកដែលមិនអាចទៅរួចនោះទេសុងឈីងអញញើមនៅពេលដែលគាត់បានលើកពីសម្ដេចរបស់ជិនសៀន ហ hey hey, េហ like េហេលោកអ៊ុនចៀនសៀននេះពិតជាយល់ដល់ពីស្ថានភាពមេនក្រៃមឺគាត់ក៏បានក alé កភ្នែកទៅមើលសៀវយានហើយក៏បាននិយាយដោយស្នាមញញឹមថាបច្ចុប្បន្ននេះយើងគឺត្រូវកាចំណុយមួយចំនួនដោយសារទីយើងបានស្គាល់គ្នាលោកគូតែធ្វើតាមយើងស្នើសុំនៅពេលដែលយើងកម្ចាត់សត្វសាហាវនោះហើយលោកគឺអាចទទួលបានរបស់មួយជ្រុងមួយរបស់សៀវយានត្រូវបានលើកឡើងជាស្នាមញញឹមដោយអចេតនានៅពេលដែលគាត់បានលើកពាក្យសំដីរបស់សុងឆេង សៀវយិនបានសម្លឹងទៅមើលសុងឆេងហើយនឹងចេនសៀននៅពេលដែលគាត់បានកើបដៃហើយក៏បាននិយាយថា"ហេបំភ្លេចរឿងនេះចោលទៅខ្ញុំមិនទំលប់សហការជាមួយនៅមនុស្សចម្លែកនោះទេ"បន្ទាប់មកគាត់បានងាកមុខចេញនឹងបានដើរចុះពីលើភ្នំសុងឆេងមានការប្រៀបប្រ ಹೋ ងដែរនៅពេលដែលគាត់បានឃើញសៀវយិនបានបដិសេធមុខរបស់គាត់បានផ្លាស់ប្ដូរភ្លាមភ្លាមរវាងពូបៃតងនិងពូសវានឹកស្មានមិនដល់សោះថាសៀវយិនបន្ទុកមុខឲ្យគាត់សោះឡើយ សុងឈីងបានស្រែកដោយសំឡេងខ្លាំងៗភ្លាមៗនៅពេលដែលគាត់បានឃើញថាសៀវយិនបានងាកចេញសៀវយិនខ្ញុំធ្វើនេះដើម្បីតែប្រយោជន៍របស់លោកនោះទេតើលោកគិតថាលោកអាចសម្ລັບសត្វដ៏កាចសាហាវនោះតែម្នាក់ឯងបានមែនទេ?ឆាវយីងដែលនៅក្បែរនេះក៏មានការភ្ញាក់ផ្អើលចំពោះការសម្ដែងចិត្តរបស់សៀវយិនផងដែរចិត្តចាស់របស់នាងមិនខ្លាចទៅជាបញ្ឈូមនុស្សម្នាក់នេះហាក់ដូចជាខុសពីមនុស្សធម្មតាណាផ្ទុយទៅតែពីសម្ដែងរបស់សុងឈីងហាក់ដូចជាអក្រក់ក៏ដោយ តើបងរ៉ាមអ្នកនេះមិនដឹងថាស្ថានភាពបច្ចុប្បន្ននេះយ៉ាងណាទេឬ?ទឹកមុខដ៏ក្រអូបរបស់ចិនសៀនក៏បានបង្ហាញឡើងនៅលើមុខរបស់គាត់ខណៈពេលដែលគាត់បានសើចយ៉ាងត្រចៀកហេហេលោកបងសុងខ្ញុំបាននិយាយរួចទៅហើយថាមិនចាំបាច់ដាក់ក្តីសង្ឃឹមទៅលើមនុស្សបែបនេះនោះទេលោកបងខំមានគំនិតល្អទៅលើគាត់ប៉ុន្តែគាត់មិនដឹងគន់លោកបងសោះឡើយមើលតាមគំនិតរបស់ខ្ញុំខ្ញុំជាងគួរតែវិបហានិងបញ្ចប់ករនេះចោលទៅវាឯងនឹងជួយសង្គ្រោះលោកបងពីបញ្ហានៅពេលក្រោយ ក្ក្មុំរបស់សុងឆេងបានប្រែទៅជាក្រក់ភ្លៀមភ្លៀមនៅពេលដែលគាត់បានលើកពាក្យសម្ដីរបស់ចិនស៊ិនសៀវយិននេះមិនទុកមុខឲ្យគាត់សោះឡើយនៅជុំពោះមុខរបស់ឆាវយេងចិនស៊ិនហាក់ដូចជាបានដឹងពីអ្វីដែលសុងឆេងកំពុងតែគិតនៅក្នុងចិត្តរបស់គាត់ហើយអ្វីក៏យើងមិនចាប់កាសនៅពេលនេះទៅគាត់បានបោះចំហ៊ានទៅមុខឲ្យក៏មិនមើលសោះដាស់ណាស់មួយឡើយហើយដៃរបស់គាត់បានកាត់ទៅតាបខ្យល់ដែលនៅពីមុខរបស់គាត់ត្រមត្រមឃើញបែបនេះឲ្យភ្នែករបស់សុងឆេងក៏បានប្រែទៅជាត្រុសជា គាត់បានសម្ម្លឹងមើលពីក្រោយខ្នងរបស់សៀវយៀនមុននឹងងក់ក្បាលតិចៗមុខរបស់ចិនស៊ិនគឺកាន់តែការសាហាវជាងមុននៅពេលដែលគាត់បានឃើញថាសុងជីបានងក់ក្បាលគាត់បានងក់ក្បាលឲ្យសញ្ញាទៅកាន់ប្រតិចារ២អ្នកផ្សេងទៀតដែលនៅក្បែរនោះប្រតិចារទាំង២អ្នកក៏បានងក់ក្បាលដោយទឹកមុខដ៏អាក្រក់នៅពេលដែលគាត់ឃើញសកម្មភាពរបស់ចិនស៊ិនជើងរបស់គាត់ក៏បានសំកត់ទៅលើដីភ្លាមៗបន្ទាប់មករៀបការរបស់គាត់ក៏បានប្រែក្លាយទៅជារូបរាងព្រិលចំនួន២ขณะពេលដែលគាត់បានបញ្ញត្តិអាញាវិបហា ទោះបីក្រោយឆ្នាំរបស់សៀវយៀនជាមួយនឹងលិបឿនដូចជាพลิកបន្ទោហើយអាចយ៉ាងណាយោតើឯងចង់ចាស់ចេញបន្ទោពីបានធ្វើបាបទៅលើលោកមេប៉ាក់តូចមែនទេការវាប្រហាพลิមพลิមរបស់បរិភោគចំណាស់ទាំងពីរនាក់នេះគឺលើសពីការចំពឹងទោករបស់មនុស្សជាច្រើននៅពេលដែលពួកគេបានលឺសំឡេងដល់ត្រចៀកនៅក្បែរត្រចៀកពួកគេក៏មានការភ្ញាក់ផ្អើលនៅពេលដែលពួកគេបានដឹងថាបរិភោគចំណាស់ទាំងពីរនាក់នោះគឺបានបង្ហាញខ្លួននៅពីក្រោយឆ្នាំរបស់សៀវយៀនរួចទៅហើយ ឆ្លាល់បោកបោកយ៉ាងខ្លាំងនៅក្នុងក្រដាប់ដៃរបស់ពួកគេគឺប្រៀបដូចជាដាស់ដំមួយស្រួយគណៈភ័យអ្នកពួកគេបានធ្វើការវិបហាទៅពីក្រោយខ្នងរបស់សៀវយៀនឈាមស្រស់ដែលពួកគេរំពឹងទុកមិនបានលេចឡើងនៅចំពោះមុខពួកគេឡើយហើយដៃរបស់ពួកគេទាំងពីរគឺបានជៀបចូលទៅតាមខ្លួនរបស់សៀវយៀននៅពេលជាមួយគ្នានេះនោះដែរខ្នងរបស់សៀវយៀនស្រាប់តែបានរលែកបាត់បင့်តិម្តងបင့်តិម្តងអារម្មណ៍របស់បុរសចំណាស់ទាំងពីរនាក់នេះក៏បានប្រែប្រាច់ទៅជាការភ័យអើព្លាមៗ នៅពេលដែលពួកគេបានឮរឿងន hey, េះហារੂរឿងបំផន់មែនទេបន្តមកពួកគេក៏បានស្រែកយ៉ាងប្រញាប់ប្រញាល់ព្រមៗថាលោកមីបាក់តូចសូមប្រុងប្រយ័ត្នផងទឹកមុខរបស់ចិនស៊ិនហើយនឹងស៊ុងឆេងក៏មានការភ្ញាក់ផ្អើលផងដែរនៅពេលដែលពួកគេបានលើកសម្ដែងដល់ប្រញាប់ប្រញាល់របស់ព្រឹត្តិការណ៍ទាំងពីរអ្នកនោះហើយជាពិសេសគឺចិនស៊ិនហេ៎អាចច្រងាយយោនេះពិតជាមានល្បិចច្រើនមែនក្រោយមករឿងការរបស់គាត់ក៏បានប្រញាប់ប្រញាល់ថយក្រោយយ៉ាងលឿន ទោះជាយ៉ាងណាក៏ដោយលំផត់ដែលនៅខាងក្រោយខ្នងរបស់គាត់ស្រាប់តែត្រូវបានបង្ខូចទ្រាយគណៈពេលដែលមានរឿងរៀងមួយគឺបានលេចចេញនៅពីក្រោយខ្នងរបស់គាត់អណ្ដាប់ផ្លើពោះតបោមន្តកតដែលបានរួមពတ်ជាមួយកណ្ដាប់ដៃរបស់សៀវយៀនវាគឺមានលម្អិនដោយជិះផ្លេបន្ទោដែលកាន់តែខិតទៅចិត្តខ្នងរបស់ចិនសៀនពួកខ្សល់កដាស់ដែលបានលេចឡើងពីក្រោយខ្នងរបស់ចិនសៀនបានធ្វើឲ្យបេះដូងរបស់គាត់គឺមានអារម្មណ៍ថាត្រចៀកគាត់បានបង្ហាញរឿងកាយរបស់គាត់ដោយបង្ខំ ហើយផ្លាត់ដែកដែលនៅក្នុងដែករបស់គាត់ក៏បានធ្វើការរៀបរៀងក្នុងកម្មការវិបហានេះភ្លាមភ្លាមនោះកណ្ដាប់ដៃភ្លើងក៏បានវាទៅលើផ្លាត់ដែកយ៉ាងខ្លាំងហើយរំពេចនោះសំលេងនៃលោហៈធៀបដាច់ច្បាស់មួយក៏បានមកលើឡើងកំឡុងពេលកណ្ដាប់ដៃនោះត្រូវបានរៀបរៀងដោយសារតែផ្លាត់ដែកដ៏ចម្លែកប៉ុន្តែកណ្ដាប់ដៃរបស់សៀវយានស្រាប់តែបានប្រែខ្លះទៅជាបាត់ដៃខណៈពេលដែលកំឡុងដល់លក្ខកម្បាំងមួយក៏បានផ្ទុះឡើងនៅពេលនេះប៉ាំងកំឡុងដល់លក្ខកម្បាំងនោះក៏បានជ្រាបចូលទៅក្នុងផ្លាត់ដែក មុនពេលដែលវាបានពេលលោកទៅលើត្រូនរបស់ជិនសៀនយ៉ាងខ្លាំងរាងកាយរបស់ជិនសៀនបានគៀតទៅក្រោលនឹងបានអូសទៅលើដីជិនសៀនបានរក្សាលំនឹងរាងកាយរបស់គាត់ដោយការលំបាទឹកមុខរបស់គាត់គឺមានសភាពស្រိတ်ស្លាំងខណៈពេលដែលជៀមស្រោចមួយក៏បានហៀចេញពីមាត់របស់គាត់គាត់បានងើបមុខឡើងយ៉ាងលឿនហើយក៏បានសំដឹងទៅមើលកន្លែងដៃគាត់បានឈូកទៅពីមាត់នោះដោយទឹកមុខតក់ស្លុតរੂពរាងសគមស្គាំងមួយក៏បានលេចឡើងជាបណ្ដាបណ្ដានៅកន្លែងនោះ ការផ្លាស់ប្តូរដែលអ្នកស្ម័គ្រចិត្តមដលនេះក៏បានធ្វើឲ្យមនុស្សគ្រប់គ្នាដែលនៅលើភ្នំមានការភ្ញាក់ផ្អើលពួកគេបានមើលឃើញថាជនសៀនត្រូវបានបង្ខំឲ្យផ្ទេីមមកក្រោះវិញហើយក៏បានក្អួតឈាមត្រាំតែមួយបបិឹកភ្នែកបន្ទាប់មកពួកគេក៏បាក់កលែកទៅមើលរូបរាងដែលបានលេចចេញជាបន្តបន្ទាប់រំពេចនោះភ ীপ ត្រជាមួយក៏បានកាត់ឡើងនៅក្នុងចិត្តរបស់មនុស្សមួយចំនួនពួកគេក៏បានប្រញាប់ដកខ្លួនចេញទៅឆ្ងាយដោយស្ងាត់ស្ងាត់គ្មាននរណាម្នាក់អ្នកស្ម័គ្រចិត្តថាសៀវយៀនអាចនឹងមានល្បឿនបែបនេះនោះទេ នៅចំពោះមុខក្រុមដាមីអត្តពលដូចជាចិនសៀនផ្ទុយទៅវិញគាត់ថានទៅបានបោកបញ្ឆោតនិងបានកិច្ចចេញពីប្រតិចារទាំងពីរនាក់ហើយក៏បានវាប හැ ទៅលើចិនសៀនបានមនុស្សគ្រប់គ្នាបានឃើញយ៉ាងច្បាស់អំពីស្ថានភាពកាលពីមុននេះប្រសិនបើប្រតិកម្មរបស់ចិនសៀនយឺតតែបន្តិចនោះទំនងជាគាត់នឹងត្រូវបានសម្លាប់ដោយសារតៃសៀវយានការភ្នាក់ផ្អើមួយចំនួនក៏បានលេចឡើងនៅលើមុខរបស់សុងឆេងពីចម្ងាយការយល់ដឹងរបស់គាត់អំពីសៀវយាន គឺត្រូវបានបញ្ហាយ៉ាងច្បាស់ចំពោះពេចជាចាំបានមួយចំនួនជាងនេះទៅទៀតរឿងដែលគាត់បានលើកនោះគឺថាការសាកល្បងត្រកូលដ៏អស្ចារ្យទាំង5នៅក្នុងទីក្រុងសាំភីសេតធ្វើទៅបាត់តែការបញ្ហារបស់សៀវយៀននៅក្នុងកំឡុងពេលនៃការសាកល្បងគឺល្អខ្លាំងណាស់ប៉ុន្តែវាមិនគ្រប់គ្រាន់ដើម្បីធ្វើឲ្យគាត់មានការតក់ស្លុតនោះទេលើកពីនេះទៅទៀតកម្លាំងរបស់សៀវយៀនគឺក្រំតែជាអិសរាជជនគម្រិតទី8ប្រកាយ4តែប៉ុណ្ណោះកម្លាំងរបស់ចៀនសៀនគឺមានគម្រិតស្រដៀងគ្នា ទោះជាយ៉ាងណាក្តីសុងឈីមិនបានរំពឹងទុកថាជិនសៀននឹងត្រូវបានចាញ់នៅក្នុងការដោះដូរតែមួយឈ្នះនោះទេភ្នែកដ៏ស្រស់ស្អាតរបស់ឆាវយីងគឺមានពលលឺដ៏ចម្លែកនៅពេលដែលនាងបានសម្លេងទៅមើលសៀវយៀននាងមិនបានរំពឹងទុកថាសៀវយៀននឹងមានសមត្ថភាពប្រយុទ្ធសូម្បីតែជាមួយនឹងកម្លាំងខាងវិញ្ញាណរបស់គាត់នោះទេគ្មានអ្វីដែលត្រូវឆ្ងល់នោះទេដែលគាត់អាចប្រគល់ប្រជាជាមួយនឹងចលលទៅលើតកក់បានការពីរពេលនោះនាងក៏បានចូលចិត្តទៅលើជិនសៀនដែរ នាងក៏ដឹងដែរថាពីរបស់សុងឆេងនឹងមានអត្ថប្រយោជន៍ទៅពីសៀវយៀនទោះបីជានាងមិនមានទំនាក់ទំនងចិត្តស្និទ្ធជាមួយនឹងសៀវយៀនក៏ដោយប៉ុន្តែនាងក៏ដឹងថាមោទនភាពនៅក្នុងចិត្តរបស់សៀវយៀនគឺមិនចាញ់នាងឡើយទីបំផុតប្រតិចារទាំងពីរអ្នកនោះក៏បានប្រមូលផ្ដុំស្មារតីឡើងវិញបន្ទាប់ពីបានឃើញថាចិនសៀនគឺត្រូវបានវាអេរ៉ូរបស់យ៉ាងធុនធ្ងោដោយសារតែសៀវយៀនពួកគេទាំងពីរអ្នកក៏បានត្រឡប់ឡើងយ៉ាងខ្លាំងអាចឹងរាយូឯងកំពុងតែស្វែងរកការឆ្លាក់ផៃមែនទេ បន្ទាប់ពីនោះមកពួកគេក៏បានប្រញាប់បញ្ញត្តិបង្ហាញខ្លួនពីក្រោយខ្នងរបស់ជិនសៀនហើយពួកគេទាំងពីរនាក់ក៏បានលើកដៃទៅទទួលជិនសៀនដោយបង្ខំទឹកមុខរបស់ជិនសៀនគឺពោពេញទៅដោយភាពកាយសាហាវបន្ទាប់ពីទទួលបានការគ្រប់គ្រងពីអ្នកទាំងពីរក្រុមការងារវិភាពីបត្តិដៃរបស់សាវជៀនតិតជាបានធ្វើឲ្យគាត់បាក់មុខទាំងស្រុងដែលបានបដិសេធគាត់ស្រ័យបញ្ជាដូចជាមនុស្សឈួតទៅកាន់អ្នកទាំងពីរថាឆាប់សម្រាប់អាមនុស្សចម្លែកនេះទៅខ្ញុំចង់ឲ្យគាត់ទទួលរងទូកវេទនាជាងការស្លាប់ បន្តចាស់ទាំងពីរអ្នកនោះក៏បានមើលមុខគ្នាទៅវិសទៅម៉ៅនៅពេលដែលពួកគេបានលឺការបញ្ជារបស់ចិនសៀនទោះជាយ៉ាងណាក៏ដោយមានតែពួកគេម្នាក់ប៉ុណ្ណោះដែលបានបោះចំហេះទៅមុខល្បឿនដ៏គួរឲ្យភ័យខ្លាចដែលសៀវយៀនបានបង្ហាញមុននេះគឺបានធ្វើឲ្យពួកគេទាំងពីរមានការភ័យខ្លាចប្រសិនបើពួកគេមានការផលិតស្នេបដល់ទៀតវាទំនងជាចិនសៀននឹងត្រូវបានសម្លាប់ដោយសៀវយៀនហើយដល់ពេលនោះពួកគេទាំងពីរអ្នកនឹងទទួលតោសយ៉ាងធ្ងន់ធ្ងរពីក្នុងប៉ា បារះចំណាស់នោះបានបោះចំហេះទៅមុខជិតជិតហើយក៏បានកលើកទៅមើលសៀវយិនពីចម្ងាយเฮ้ยអាមនុស្សចង្រៃនេះមិនមែនជាមនុស្សធម្មតានោះទេធ្វើទៅបើតើកម្លាំងខាងក្រៅរបស់គាត់គ្រាន់តែជាអេសរាជួរកម្រិត8 94ក៏ដោយក៏គាត់មានបញ្ហាខ្លាំងណាស់ក្នុងការដោះស្រាយជាមួយគាត់បានដកដង្ហើមធំម្ដងទៀតនៅក្នុងចិត្តដែលមានអារម្មណ៍ថាសោកស្ដាយបន្តិចយ៉ាងណាមិញប្រសិនបើមានរឿងអ្វីក៏ឡើងចំពោះចិនសៀននោះគឺទៅមើលរបស់បារះចំណាស់កាន់តែងងឹត នៅពេលដែលគាត់បានសម្ដែងទៅមើលសៀវយានហើយក៏បាននិយាយដោយសម្ដែងយ៉ាងការសាហាវថាឯងគឺបានធ្វើបាបទៅលើលោកមីបាក់ទួយរបស់យើងវីគឺស្មើនឹងការធ្វើឲ្យមានការអន់ចិត្តទៅដល់បាក់ខ្មៅងងឹតសៀវយានបានញញឹមហើយក៏បានឆ្លើយតបដោយសម្ដែងសើចសើចថាវីគឺប្រសាជចឹងនេះប្រសិនបាលោកនិយាយပြាកទាំងនេះទៅកាន់លោកមីបាក់ទួយរបស់លោកគេគឺជាអ្នកដែលបានធ្វើបាបទៅលើអ្នកដតីមុន បោះរចណាស់នោះមិនដឹងថាត្រូវនយោជ្យយ៉ាងម៉េចនោះទេដោយសារតែពាក្យសម្តីរបស់សៀវយិនគឺពោពេញទៅដោយការពេតសៀវយិននិងចិនសៀនដើមឡើយមិនមានចំនួនធម្មតានោះទេទោះជាយ៉ាងណាក៏ដោយចិនសៀនគឺបានលួចចាក់គាត់ពីក្រោយខ្នងដោយស្ងៀមស្ងាត់សៀវយិនក៏បានងើបមុខឡើងយឺតៗនៅពេលដែលគាត់បានសម្ដែងទៅមើលបរិយាចំណាស់ដែលធ្វើហាក់ដូចជាគាត់កំពុងតែប្រឈមមុខជាមួយនឹងសត្រូវដ៏ធំក្រោយមកគាត់ក្បាច់ក alé ទៅមើលទឹកមុខដ៏កាចសាហាវរបស់ចិនសៀនដ៏មិនខ្វះខ្វាយ គាត់បានបោះជំហានទៅមុខជាតឿតៗហើយកំពុងធានដល់អស្ចារ្យក៏បានសាយភាយពេញរៀងកាយរបស់គាត់ពីគ្រប់ទិសទីទឹកមុខរបស់មនុស្សមួយចំនួនដែលនៅលើភ្នំហាក់ដូចជាបានដឹងថាមានរឿងមិនស្រួលកើតឡើងដោយមានលោកតែម្នាក់ឯងលោកមិនអាចប្រឈមខ្ញុំបានទេមរណជនៈនេះมันបានបះបិសាច់ជាមួយនឹងពីសសម្ដីរបស់សៀវយិនឡើយគាត់បាន join យ៉ាងច្បាស់អំពីល្បឿនដ៏គួរឱ្យភ្ញាក់ផ្អើលរបស់សៀវយិនកាលពីមុននេះធ្វើបាតតែកម្លាំងរបស់ពួកគេទាំងពីរគឺលើពីកម្លាំងរបស់សៀវយិនឆ្ងាយក៏ដោយ ពួកគេគឺអានជាងនៅពេលដែលពួកគេប្រើកម្លាំងតែម្នាក់ឯងអូខេនេះទាំងអស់គ្នាស្អែករឿងភាគទី1របស់យើងគឺសូមបញ្ចប់ត្រឹមនឹងឯងហើយយើងនឹងជួបគ្នានៅភាគបន្ទាប់ទៀតអូខេបាយបាយ